បើគ្នាយើងជា fan ខ្ញុំសេរីចាស់គ្នាយើងប្រកាសជាបានដឹងហើយខ្ញុំជាមួយសិតគឺលេង challenge ជាមួយគ្នាហ្នឹងគឺជាច្រើនដងរាប់ភ្លេចហើយហើយក៏មកយៈក្រោយនេះគឺខ្ញុំមិនដែរលេងជាមួយគាត់ទេមិនថា challenge មួយស្មើមិនថា challenge អីផ្សេងផ្សេងគឺខ្ញុំមិនដែរលេងជាមួយគាត់ទេខានលេងចង់មួយឆ្នាំឯនេះគ្នាដោយសារតែមួយយៈមុនហ្នឹងគឺខ្ញុំលេងជាមួយគាត់គឺចាញ់ challenge គាត់ច្រើនដងពេកអ្នកគ្នាអញ្ចឹងហើយធ្វើខ្ញុំអស់ពេលវេលាទៅវិញ live នេះគឺដើម្បីសងសឹកគាត់អ្នកគ្នាអញ្ចឹងអស់រយៈពេលជិតមួយឆ្នាំគឺខ្ញុំមកធ្វើការសងសឹកជាមួយសិតអ្នកគ្នាថ្ងៃហ្នឹងគឺយើងមកលេង challenge ទៀតហើយហើយ challenge មួយហ្នឹងផងដែរគឺលេងដណ្ដើម kill គ្នាអ្នកគ្នាអ្នកដែលបាន kill ច្រើនគឺជាអ្នកឈ្នះហើយអ្នកដែលចាញ់គឺតម្រូវឲ្យស្លៀកខោខ្ទើយពេញមួយអាទិត្យអ្នកគ្នាហើយកន្លែងនេះដោយសារតែខ្ញុំបាញ់ឲ្យឈ្នះគេសិតគាត់ទៅឃើញខ្ញុំនោះគឺសោចឌឺប្រោយអ្នកគ្នា អើយ ហើយពីតទៅខ្ញុំបានលឺសំឡេងសោតបើគាត់ដល់ពីរោះមកគឺខ្ញុំមានអារម្មណ៍បាញ់ខ្លាំងមែនទែនមកអ្នកគ្នាគឺបាញ់ kill យកបាញ់ kill យកដូចតែគ្នាយើងបានឃើញអញ្ចឹងហើយមិនមែនតែប៉ុណ្្នឹងទេគាត់សោចឌឺខ្ញុំច្រើនទៀតអ្នកគ្នាប៉ុន្តែខ្ញុំអត់ខ្វល់ទេសំខាន់គឺខ្ញុំ focus បាញ់ទៅឲ្យ kill លើគាត់ខ្ញុំបើបានតិចព្រោះសិតគាត់លេងកុំព្យូទ័រអញ្ចឹងប៉ះសិតតែអ្នកលេងកុំព្យូទ័រទេហើយខ្ញុំលេងលើទូរស័ព្ទគឺភាគរយគឺចាញ់គាត់អ្នកគ្នាប៉ុន្តែអត់ខ្វល់ទេសំខាន់គឺខ្ញុំទឹកដៃឥឡូវមិនដូចមុនទេអ្នកលេងកុំព្យូទ័រមកមកគឺអាចនឹងដួលបើខ្ញុំហើយបន្ទាប់ពីសិតគាត់បានឌឺខ្ញុំសោចឌឺខ្ញុំអស់ជាច្រើនម៉ោងមកអ្នកគ្នាមើលជាក់ស្ដែងទៅ អើយប៉ាទៅឲ្យម៉ាទីនស៊ីទៀតអើយម៉ាទីន6 kill ហើយអើយ7 kill ហើយចា កន្លែងហ្នឹងចង់ប្រាប់សិនថាហ្គេមមានសបាយសបាយទេបាច់យំទេសិតមួយមុខទេបាច់យំទេលើយើងធ្វើការមកបន្តបាញ់មកយើងទៀតយើងកុំខ្វល់សិតសោចឬមួយក៏យំសំខាន់គឺយើងយក kill ឲ្យលើសគាត់អ្នកគ្នាដើម្បីឲ្យគាត់ស្លៀកឈុតខ្ទើយមួយអាទិត្យអ្នកគ្នា ចាយបាយបាយបាយ Rampage. Killing spree. ម៉ាទីនពុកបាត់នេះគាត់ថា9ហើយចុយប្រូទៅស៊ីដៃអញ្ចឹង ជុំហ្គេមខាយើងលេង challenge បាញ់ដដើម kill គ្នាហើយបើខ្ញុំអត់សៀអ្នកគេសៀអង្គសារអីស៊ីខ្ញុំចាញ់មិននិយាយថាមិនទេពេលខ្លះដល់ក៏ដៃអ្នកគ្នាមើលជាក់ស្ដែងទៅដល់ថ្នាក់ដដើម kill តខ្ញុំគឺបោះឲ្យខ្ញុំងាប់ដល់អ្នកគ្នា ម៉ាទីនងាប់ហ្មងទេណា ស្អីគេ ហើយកន្លែងនេះគឺខ្ញុំសៀតន់គេកន្លែងហ្នឹងគឺខ្ញុំខឹងខ្លាំងមែនទែនហ្មងអ្នកគ្នាកន្លែងហ្នឹងបើខ្ញុំស៊ីតន់គេវិញកន្លែងហ្នឹងគឺខ្ញុំដឹងតែឈ្នះសិត auto ហ្មងអ្នកគ្នាប៉ុន្តែដោយសារគេកន្លែងហ្នឹងគឺគ្នាគាត់3នាក់ហ្នឹងអ្នកគ្នាខ្ញុំតែឯងហ្នឹងចង់ពិបាកខ្លាំងមែនទែនហ្មងអ្នកគ្នាមួយហ្គេមហ្នឹងគឺខ្ញុំតឹងខ្លាំងមែនទែនហ្មង 11 kill 11 kill តែវិញតែគ្នាមកលើម៉េច ហើយកន្លែងនេះគឺខ្ញុំបុកពោះខ្លាំងមែនទែនហ្មងអ្នកគ្នាកន្លែងទៅមើល kill គឺ11 kill ស្មើអ្នកគ្នាមានអារម្មណ៍ថាគឺភ័យខ្លាំងមែនទែនហ្មងមួយហ្គេមហ្នឹងគឺខ្ញុំឡើងលេងបងញ័រដៃផងអ្នកគ្នាសំខាន់គឺខ្ញុំចាញ់បោកគ្នាគាត់ទៀតអ្នកគ្នាគ្នាគាត់ថាឡៃតកហ្នឹងមានមនុស្សខ្ញុំខំបាញ់ទូតកមានណាអ្នកគ្នានៅកន្លែងភិកនេះហ្នឹងសិតស៊ីទៀតអើយដល់កបដល់អ្នកគ្នាអញ្ចឹងកន្លែងហ្នឹងគឺមនុស្សនៅសល់តែម្នាក់ទេហើយសិតគាត់ទទួលបានចំនួន12 kill ខ្ញុំបាន11 kill ទេអ្នកគ្នាអញ្ចឹងខ្ញុំត្រូវតែមករកមួយ kill ទៅធ្វើម៉េចឲ្យស្មើគាត់អ្នកគ្នាប៉ុន្តែមានណាអ្នកគ្នាសិតលេខខូចខ្លាំងមែនទែនហ្មងអ្នកគ្នាឲ្យគ្នាគាត់ធ្វើម៉េចបាញ់ដណ្ដើម kill ខ្ញុំមកបានអ្នកគ្នាឲ្យខ្ញុំចាញ់អើយ ស៊ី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 វិកាវិកាស៊ីបានវិកាអឺម៉ាទីន ហើយមានណាអ្នកគ្នាអ្នកគ្នាមើលចាស្ដាយទៅទីបំផុតគឺខ្ញុំចាញ់គាត់អ្នកគ្នាសាំជុំយេគ្នាគាត់ស៊ីណាសរុបមកសិតគាត់បាន12 kill ខ្ញុំបានតែ11 kill ទេអ្នកគ្នាអញ្ចឹងគឺខ្ញុំត្រូវតែស្លៀកឈុតខ្ទើយនេះឯណាដល់កបរយអ្នកគ្នានៅគ្នាយើងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរខ្ញុំចាញ់សិតទៀតហើយហើយសម្រាប់គ្នាយើងដែលគាត់ចង់ top up ដល់មុន complete website ឆៃ top up អ្នកគ្នា link website ហ្នឹងខាងក្រោម comment ហ្នឹងឬក៏គ្នាយើង chat ទៅកាន់ page បកក៏បានឈ្មោះទុកនៅលើ caption ហ្នឹងដូចគ្នាអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេbye bye ជប់ជប់។